ខ្ញុំកណ្ដោមកបែបនេះហើយបងប្អូនឃើញតែអេក្រង់វាព្រមតូចអញ្ចឹងមានន័យថាដៃមួយចំហៀងដៃតូចរបស់ខ្ញុំនេះខ្ញុំអាចចុចបានគ្រប់កន្លែងនៃអេក្រង់តែម្ដងសម្រាប់ iOS វិញខ្ញុំក៏នឹងប៉ះបែបនេះដើម្បីទម្លាក់ហើយខ្ញុំអាចប៉ះចូលមកកាន់មុខងារផ្សេងផ្សេងដោយប្រើប្រាស់ដៃតែមួយចំហៀងទេឃើញអត់អញ្ចឹងមានន័យថាបើខ្ញុំចូលកាន់កម្មវិធីអីក៏ខ្ញុំប្រើប្រាស់ដៃមួយចំហៀងចុចទៅលើកម្មវិធីខាងលើនឹងបានដែរយើងដឹងថាក្នុងពេលបច្ចុប្បន្នទូរស័ព្ទ smartphone ភាគច្រើនគឺមានអេក្រង់ធំមែនទែនមិនថា Android មិនថា iOS ដែលធ្វើយើងពិបាកក្នុងការប្រើប្រាស់ដៃមួយចំហៀងអញ្ចឹងហើយបានខ្ញុំធ្វើវីដេអូនេះឡើងដែលងាយស្រួលសម្រាប់បងប្អូនចង់ប្រើប្រាស់ដៃមួយចំហៀង iOS វាមានមុខងារមួយដែលយើងអាចទម្លាក់អេក្រង់មកក្រោមយើងអាចបញ្ជាមេនុផ្សេងផ្សេងហើយក្នុង keyboard ក៏យើងអាចរុញសម្រាប់ប្រើប្រាស់ដៃឆ្វេងនិងក៏ដៃស្ដាំដែលងាយស្រួលក្នុងការសរសេរហើយសម្រាប់ Android វាក៏មានមុខងារមួយដែលពង្រួមអេក្រង់ដែលអាចយើងប្រើប្រាស់ដៃមួយចំហៀងអញ្ចឹងទៅអញ្ចឹងខ្ញុំសូមចូលទៅកាន់ iOS មុនហើយមុខងារសម្រាប់ប្រើប្រាស់ដៃមួយចំហៀងមានឈ្មោះថា Reachability ដែលបងប្អូនអាចបើកនៅក្នុង setting បានចឹងយើងចូលកាន់ setting ចូលកាន់ accessibility ចូលកាន់ touch បងប្អូននឹងឃើញមុខងារ reachability ហើយចឹងយើងក៏ធ្វើការបើក option នឹងមកលោតតខ្ញុំចង់ចុចមេនុខាងលើចឹងខ្ញុំអត់ចាំបាច់ប្រើប្រាស់ដៃ2ទេខ្ញុំគ្រាន់តែយកម្រាមដៃមេរបស់ខ្ញុំអូសនៅខាងក្រោមអេក្រង់មកក្រោមបន្តិចមកគឺវានឹងរុញមេនុនេះចុះមកក្រោមចឹងមានន័យថាខ្ញុំអាចបញ្ជាមេនុផ្នែកខាងលើនឹងដោយប្រើប្រាស់ត្រឹមតែដៃមួយចំហៀងរបស់ខ្ញុំទេសម្រាប់អ្នកប្រើប្រាស់ Android វិញគឺមុខងារនឹងគឺមានគ្រប់ប្រភេទ Android តែម្ដងដែលមានឈ្មោះថា One Handed Mode តែពិតអ្វីដែលពិសេសជាមួយនឹងសម្រាប់ Android នឹងគឺវាពង្រួមអេក្រង់ទាំងមូលតែម្ដងវាដូច iOS រុញទៅមេនុចុះក្រោមអញ្ចឹងវាសាលភាពវាប្រសើរជាងដែលតើតើនឹងការបើកមុខងារ One Handed Mode នឹងយើងអាចចូលកាន់ Setting អានេះដោយសារខ្ញុំលើទូរស័ព្ទ Huawei ខ្ញុំអាចចូលកាន់ Accessibility Feature ហើយខ្ញុំក៏អាចចូលកាន់ One Handed Mode ហើយខ្ញុំបើក Option នឹងមកអញ្ចឹងបើយើងប្រើប្រាស់ទូរស័ព្ទ Android ដទៃទៀតយើងអាចស្វែងរកពាក្យ One Handed Mode នៅក្នុង Setting របស់យើងទៅហើយបើកមុខងារនឹងអញ្ចឹងក្នុងនោះខ្ញុំក៏អាចចូលកាន់កម្មវិធីណាមួយខ្ញុំអូសមេដៃខ្ញុំមកស្ដាំបន្តិចនៅខាងក្រោមអេក្រង់ហើយចាំបែរជាមួយវិឬក៏ពីរវិគឺវានឹងប្រួមអេក្រង់តូចអញ្ចឹងមានន័យថាដៃមួយចំហៀងរបស់ខ្ញុំនឹងគឺប្រើប្រាស់បានគ្រប់ទាំងអស់នៅលើនឹងតែម្ដងអត់ចាំបាច់ប្រើប្រាស់ដៃពីរចុចឡើងទេណាយើងចំណាយដៃច្រើនអញ្ចឹងណាហើយបើយើងចង់មកមុខងារធម្មតាវិញយើងគ្រាន់តែប៉ះកន្លែងខ្មៅនឹងទៅគឺវានឹងប្រិចអេក្រង់មកធំវិញអញ្ចឹងមុខងារពីរនេះខ្ញុំគិតថាបងប្អូនគួរតែដឹងហើយសម្រាប់អ្នកប្រើប្រាស់ Android និង iOS អរគុណច្រើនខ្ញុំជួបបងប្អូននៅវីដេអូក្រោយ